នាងសារីព្រាហ្មណីប៉ុណ្ណាសារីព្រាហ្មណីហ្នឹងគឺជាមាតារបស់ព្រះសារីបុត្រសារីបុត្រព្រះសារីបុត្រហ្នឹងឈ្មោះលោកថាឧបទេសៈពលហើយព្រះមហាមោគលានឹងឈ្មោះថាកោលិតៈក៏ប៉ុន្តែហេតុតែលោកជាបុត្ររបស់នាងសារីព្រាហ្មណីទៅបានមិត្តសព្រះមចារីភិក្ខុសង្ឃនឹងហៅព្រះសារីបុត្រថាសារីបុត្រដោយសេចក្តីថាជាបុត្ររបស់នាងសារីព្រាហ្មណីពលនាងសារីព្រាហ្មណីជាព្រះអរិយបុគ្គលបានសម្រេចសត្តាបតិផលនាងជាស្ត្រីមានបុណ្យបារមីពិសេសព្រោះត្រូវបានជាញោមម៉ែរបស់ព្រះរហន្ត4អង្គនិងព្រះអរហន្តី3អង្គអានឹងឯងសារីព្រាហ្មណីហ៎ពូកូនគាត់កើតមកហ្នឹងគឺព្រះរហន្តទាំងអស់អញ្ចឹងណាញោមណាកូនប្រុស4អង្គមានព្រះសារីបុត្រជាកូនបងព្រះចន្ទៈព្រះឧបសេននិងព្រះរេវតៈនេះកូនប្រុសរបស់នាងសារីព្រាហ្មណី4រូបនេះបានបួសក្នុងពុទ្ធសាសនាបានសម្រេចព្រះរហន្តជាព្រះរហន្តហើយជាអេតតតកបុគ្គលជាព្រះមហាសាវកទៅទៀតហើយអរហន្តី3អង្គជាកូនរបស់នាងដែរគឺនាងចាឡាឧបចាឡាហើយសុបចាឡាហ្នឹងឯងហើយមើលញាតិញោមសំណាងក្រៃលែងក៏ប៉ុណ្ណាទៅព្រោះហ្នឹងតកតោងនឹងបន់ណាបន់តតែងឲ្យមានកូនសត្វទៅព្រះរហន្ត7អង្គហើយក្នុង7អង្គនោះមានព្រះធម្មសេនាបតីជាបងបងអស់មានព្រះរេវតៈជាប្អូនពៅនាងសារីមានស្វាមីឈ្មោះវាំងកន្តៈកើតក្នុងត្រកូលព្រាមស្រុកនាលន្ទាចាប់ក្រុងរាជគ្រឹះក្នុងនគរមគធៈអញ្ចឹងញាតិញោមចាំឈ្មោះរបស់ឪពុករបស់ព្រះសារីបុត្រឈ្មោះថាវាំងកន្តៈព្រាមអញ្ចឹងណាញោមចតុទៅយើងឮតែម្ដាយណាម្ដាយថាសារីព្រាហ្មណីឪពុកគឺឈ្មោះថាវាំងកន្តៈជាព្រាមណាតសេអសវោដងោជង្គោដណោជង្តវាំងកន្តៈហើយមានទ្រព្យសម្បត្តិក្នុងត្រកូលណាគឺប្រមាណជា560កោដ្ឋកហាបណៈច្រើនណាញោម560មិន50ទេនឹងមិញថ្មច្រឡំថា6ឬ5មិញ560កោដ្ឋយើងសិក្សាទូទៅឃើញ80កោដ្ឋអីទៅញោមណាប៉ុន្តែព្រះសារីបុត្រកើតក្នុងត្រកូលដែលមានទ្រព្យសម្បត្តិ560កោដ្ឋព្រះមហាមោគលានក៏ដូចគ្នាណាកើតក្នុងត្រកូលដែលមានទ្រព្យសម្បត្តិ560កោដ្ឋដូចគ្នានៅក្នុងអត្ថកថាធម្មបទព្រាហ្មណវៈបានសម្ដែងអំពីនាងសារីព្រាហ្មណីការដែលនៅជាបុគ្គលមច្ឆាតថេណោឡាយបានខឹងក្រោធនឹងព្រះសារីបុត្រក្នុងការនោះព្រះធម្មសេនាបតីនិមន្តបណ្ឌបាទជាមួយនឹងភិក្ខុ500អង្គបានទៅដល់ទ្វារផ្ទះនៃញោមមេដាញោមមេដាបាននិមន្តឲ្យប្រសង់គង់ហើយប្រគេនចង្ហាន់ទាំងជេរកូនថាអ្នកឯងមិនបាននៅសំណល់អាហារមិនបាននៅសំណល់នៃទឹកបាយដូច្នេះសំគួរនឹងលទ្ធិណាដូច្នេះសំគួរនឹងលិតនៅទឹកបាយដែលចាប់នឹងខ្នងវែកក្នុងផ្ទះនៃអ្នកដតីអ្នកឯងលះបងត្រប់80កោដ្ឋទៅបួសធ្វើឲ្យយើងក្តៅកាហាយឥឡូវនេះចូលបរិភពចោះ
្នឹងគឺជេមានជេវិខុសង្ឃឯងផ្ដឹងផ្ដងកូនប្រុសណាខ្ញុំបើសិនជាជេអត់បានទេខ្ញុំជេបាត់មគ្គផលតែដៀលព្រះអរិយបុគ្គលអរិយុពវេតៈមួយជីវិតរបស់បុគ្គលហ្នឹងបើមិនសូមកម្មតោព្រះអរិយបុគ្គលហ្នឹងទេទោះជាបុគ្គលនឹងមានឧបនិស្ស័យត្រូវសម្រេចមគ្គផលក៏អត់សម្រេចដែរប៉ុន្តែនាងបានជេកូនទេក្រាន់តែនិយាយបែបឌឺដងលោកលើថាតើបួសទៅចោលត្រូវសម្បត្តិ80កោតទៅហើយដើរបិណ្ឌបាតយកចង្ហាន់តាមផ្ទះគេទៅមិនបាច់ឆាន់ស្រួលអីទេផ្ទះខ្លួនឯងមានត្រាប់មកកកុកមិនឆាន់អីចឹងខ្ញុំបែបអញ្ចឹងណាមិនមែនបែបជេអីអីទេបើបែបជេពីអាក្រក់លោកកូនជាព្រះរហន្តតែជេអាហ្នឹងអរិយពវេតៈមិនអាចសម្រេចមគ្គផលបានទេហើយត្រាប់សម្បត្តិដែលត្រូវបានទៅព្រះសារីបុត្រហ្នឹងគឺត្រាប់សម្បត្តិក្នុងត្រកូល560កោតប៉ុន្តែចែកកូន7នាក់អញ្ចឹងចែកឲ្យកូនម្នាក់80កោតអញ្ចឹងខ្ញុំចែកម្នាក់80កោតហើយអញ្ចឹងទៅក៏រួចហើយនាងបានថ្វាយផតដល់ភិក្ខុសង្ឃទាំងឡាយព្រមដោយការពោលថាបុត្ររបស់យើងត្រូវអ្នកទាំងឡាយធ្វើឲ្យទៅជាអ្នកបម្រើនៃពួកអ្នកទាំងអស់គ្នាហើយឥឡូវនេះពួកលោកចូលបរិភពចោះព្រះថេរៈទទួលចង្ហាន់ហើយបាននិមន្តមកកាន់វត្តវិញគឺថាទៅធ្វើអ្នកអំរើរបស់ព្រះសមណៈកោដមអញ្ចឹងទៅខឹងអត់ជ្រះថ្លាបងហ្នឹងដល់ញាតិញោមអ្នកជ្រះថ្លាជូនការោទៅលកូនបួសមួយមិនបានអញ្ចឹងបងគ្រានោះព្រះរាហុលបានចូលទៅកល់ព្រះនិមិត្តវិភ័យដោយការអើពើក្នុងរឿងបណ្ឌបាទហ្នឹងគឺព្រះសារីបុត្រអត់មានថាឆាន់ឆាញ់ទេមកដល់ញោមស្រីល្អូពេកនឹងខ្ជិលឆាន់ខ្ជិលអីអត់ទេណាព្រះរហន្តណាបើថាបើអាត្មាអាចតែល្អូច្រើនខ្ជិលឆាន់ណាខ្ញុំឆាន់ឆ្ងាញ់ហ្នឹងឯងបើថាមហូបនឹងឆ្ងាញ់ត្រូវមាត់ក្រាន់តិចមកមហូបមិនសូវឆ្ងាញ់ទេល្អូច្រើនទៀតខ្ជិលឆាន់ណាខ្ញុំដល់ព្រះសារីបុត្រលោកព្រះរហន្តខ្ញុំដឹងព្រះរហន្តមានតែបតីអនុគ្រោះករុណាចំពោះញោមស្រីហើយព្រះរាហុលគឺព្រះសារីបុត្រជាព្រះឧបជាបំពោះព្រះរាហុលបុត្រព្រះអង្គហ្នឹងក៏និមន្តទៅជាមួយនឹងព្រះឧបជាដែរអញ្ចឹងទៅព្រះរាហុលហ្នឹងក៏បានចូលកល់ព្រះរាមភិក្រាបទូលរឿងហ្នឹងព្រះអង្គត្រាស់សួរថាមនីលរាហុលពួកអ្នកនិមន្តទៅណាបបិទ្ធព្រះអង្គដូចចម្រើនពួកខ្ញុំព្រះអង្គនិមន្តទៅផ្ទះលោកយាយលោកយាយហ្នឹងគឺមាតារបស់ព្រះសារីបុត្រហ្នឹងចោះព្រះឧបជារបស់អ្នកត្រូវលោកយាយស្ដីឲ្យយ៉ាងដូចម្ដេចដែរបបិទ្ធព្រះអង្គដូចចម្រើនព្រះឧបជារបស់ខ្ញុំព្រះអង្គត្រូវលោកយាយជេរស្ដីបន្ទោសហ្នឹងឯងព្រះឧបជារបស់អ្នកត្រូវលោកយាយជេរស្ដីបន្ទោសថាម៉េចនឹងព្រះអង្គសួរព្រះរាហុលបបិទ្ធព្រះអង្គដោយចម្រើនត្រូវលោកយាយជេរដោយពាក្យដូចនេះដូចខាងដើមដែលពុតបោសាត់បានស្ដាប់មកអញ្ចឹងនៅផ្ទះគ្រប់គ្រងផ្ទះមានទ្រព្យសម្បត្តិ80កោតសบายរីករាយអីអីមិនព្រមនៅទេទៅបួសម្បាក់វេទនាប្រើប្រាស់សម្ពុតស្បង់យាយវោកោសៈពុកម៉ាត់ពុកចង្ការនៅអង្កត់ស្លឹកឈើដើរបិណ្ឌបាតអញ្ចឹងទៅជេរអញ្ចឹងណាបងចំណែកព្រះឧបជារបស់អ្នកថាយ៉ាងម៉េចដែរព្រះអង្គសួរមានខឹងត្រាត់បន្ទោសតោះទៅវិញទេបបិទ្ធព្រះអង្គដោយចម្រើនអត់មានថាអ្វីទាំងអស់ភិក្ខុទាំងឡាយស្ដាប់ពាក្យនេះហើយបានសន្ទនាគ្នាថាអ្នកដែលមានអាយុទាំងឡាយគុណពិសេសទាំងឡាយរបស់ព្រះសារីបុត្រគួរអស្ចារ្យណាស់ណោកាលមេត្តារបស់លោកជេរយ៉ាងនេះហើយសូម្បីក្រាន់តែសក្តិក្រោតក៏មិនមានឡើយព្រះបរមសាស្តាទ្រង់យាងចេញមកហើយត្រាស់សួរថាមនាលភិក្ខុទាំងឡាយពួកអ្នកអង្គុយសន្ទនាគ្នាដោយកថាអ្វីកាលភិក្ខុទាំងនោះក្រាបទូលដល់ព្រះអង្គហើយទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយធម្មតាប្រខៃណាស្របទាំងឡាយជាបុគ្គលមិនមានសេចក្តីក្រោតឡើយខៃណាស្របហ្នឹងគឺមកពីខៃណាបុកនឹងអាសវៈអាសវៈគឺអាសវៈកិលេសណាខ្ញុំ
ដល់ទៅខៃណៈប្រែថាអស់ទៅអញ្ចឹងខៃណាស្របមានន័យថាបុគ្គលដែលអស់អាសវៈកិលេសអញ្ចឹងព្រះខៃណាស្របមិនមានលោភៈទោសៈមោហៈមិនមានសេចក្តីក្រោតទេដូច្នេះហើយទើបទ្រង់ត្រាស់នៅព្រះគាថានេះថាអកោធនង្វន្តវន្តੰវត្តវន្តੰសីលវន្តੰអនុសតੰតន្តੰអន្តិមៈសារីរੰតមហੰព្រូមិព្រាហ្មណੰតថាគតហៅបុគ្គលដែលមិនក្រោតមានវត្តប្រតិបត្តិមានសិលមិនមានតណ្ហាជាគ្រឿងធ្វើឲ្យស្រាប់ស្រាលជាអ្នកវឹកហាត់មានសរីរៈក្នុងទីបំផុតនោះថាជាព្រាហ្មណ៍គឺជាអ្នកអស់កិលេសមានសរីរៈជាទីបំផុតនឹងគឺត្រួតត្រងសរីរៈជាទីបំផុតនឹងបរិណិព្វាននឹងព្រះអង្គត្រាស់ហៅបុគ្គលដូច្នេះថាជាព្រាហ្មណ៍អញ្ចឹងពាក្យថាព្រាហ្មណ៍នឹងមានន័យថាអ្នកមានបាបបន្សាត់ចោលហើយនឹងដោយធัวពាក្យថាសមណៈគឺជាអ្នកស្ងប់ពាក្យថាព្រាហ្មណ៍អ្នកកំចាត់បាបអ្នកមានបាបបន្សាត់ចោលហើយនឹងពាក្យនឹងខ្ពង់ខ្ពស់អញ្ចឹងក្នុងពុទ្ធសាសនាក្រណាព្រាមឬក៏អីទូទៅអានឹងព្រាមដោយឈ្មោះតាមតកលប៉ុន្តែដោយអត្ថពាក្យថាព្រាមគឺសម្ដៅដល់ព្រះរហន្តនៅពេលចាប់ធោទេសនាជន់ដោយច្រើនបានសម្រេចនូវអរិយផលទាំងឡាយមានសតាបត្តិផលជាដើមនាងសារីព្រាមណីបានសម្រេចនូវសតាបត្តិផលដោយអាស្រ័យព្រះសិរីបុត្រដែលជាលោកកូនប្រកាសសម្ដែងនូវព្រះគុណនៃព្រះសម្មាសម្ពុទ្ធរាត្រីដែលមេត្តាបានឃើញព្រះសម្មាសម្ពុទ្ធដោយញាណចក្ខុនោះឯងគឺជារាត្រីនៃការបរិនិព្វានរបស់ព្រះសារិបុត្រមើលញាតិញោមណាដឹងព្រះសារិបុត្របរិនិព្វានថ្ងៃណា15កើតខែខែអីប្រកាសទេណាញោមណាបើប្រកាសណាមានតយធោច្រើនណាស់ចាំចែកវ័នហើយអាហ្នឹងអញ្ចឹងត្រូវហើយណាញោមព្រះសារិបុត្របរិនិព្វានក្នុងថ្ងៃ15កើតពេញបូរមីខែកដឹកនឹងអញ្ចឹងទៅគឺព្រះសិរីបុត្របានមុននឹងបរិណិព្វានបានជួយញោមស្រីដែរប្រោះញោមស្រីបានសម្រេចសតតាហើយក៏បរិណិព្វានទៅនឹងនាងមានការសោកស្ដាយថែមទាំងមានការយំរៀបរាប់ដូច្នេះថាលោកកូនអើយកាលមុនម៉ែមិនដឹងអំពីសេចក្តីល្អរបស់លោកកូនឥឡូវនេះម៉ែមិនបានឱកាសដើម្បីនឹងនិមន្តព្រះភិក្ខុទាំងឡាយច្រើនរយពាន់អង្គដែលមានលោកកូនជាដើមមកគង់ឆាន់អាហារនៅនឹងផ្ទះនេះឡើយម៉ែមិនបានឱកាសប្រគេនស្បង់ចីវរឡើយជាដើមយំសោករៀបរាប់ចុះវិស័យរបស់ព្រះសត្តាបណៈបុគ្គលធ្វើត្បិតតែបានសម្រេចមគ្គផលប៉ុន្តែមិនតាន់អស់លោភៈនៅឆ្លងចាប់ចម្ពាក់នឹកសំណោះលោកកូនហ្នឹងតាំងពីបួសមកឡងយូរជាង40ឆ្នាំព្រះសិរីបុត្រដូចជាបួស44ព្រះវស្សាព្រះស្រីបុត្រណាញោមបើមានសំណួរថាព្រះស្រីបុត្របួសប្រមាណវស្សាព្រះស្រីបុត្របួស44ព្រះវស្សាចុះព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធ45ព្រះវស្សាហើយព្រះស្រីបុត្របរិណិព្វានមុនព្រះអង្គហ្នឹងឯងជាទំនៀមរបស់អក្យសាវកបរិណិព្វានមុនព្រះពុទ្ធអង្គហើយបច្ចុប្បន្នលោកក៏ដឹងប្រមាណដែរព្រះស្រីបុត្រប្រមោគលានក៏ដឹងបច្ចុប្បន្នប្រមាណដែរសិក្សាមិនដែលប៉ះក្នុងបីដកអត្ថកថាណាត្រង់តែដឹងថាពេលដែលលោកបួសហើយយងយូពេលមួយលោកពិចារណាថាអាត្មាអញចាស់ហើយតើអាត្មាអញនឹងអស់អាយុសង្ខារពេលណាលោកដឹងថានៅសល់7ថ្ងៃទៀតអញ្ចឹងបានក្នុងគម្ពីរលោកបញ្ជាក់ថាតាំងពីលោកបួសមកដល់ថ្ងៃដែលលោកពិចារណានឹង44ព្រះវស្សាអញ្ចឹងបច្ចុប្បន្នលោកតាមអាត្មាគិតមើលទៅប្រហែលជា6ឆ្នាំព្រោះប្រហែលជាបួសបច្ចុប្បន្ន20ឆ្នាំអីប៉ុណ្ណឹងណាញោម20ឆ្នាំអីប៉ុណ្ណឹងទេហើយបូកនឹង44ទៅប្រហែលជាខ្ទង់60ជាង770អីប៉ុណ្ណឹងឯងមើលទៅនោះມັນលើសពីដឹងឯងនឹង
អញ្ចឹងយំរៀបរាប់តាំងពីបួសមកថាមិនដែលបានប្រគេនភេជ្ជៈល្អកសាងប៉ັດប្រគេនលោកកូនល្អមិនដែលប្រគេនយ៉ាងហាន់ល្អទេអាណិតលោកកូនណាញុំអាហ្នឹងអាណិតសណោះលោកកូនអាហ្នឹងរឿងរ៉ាវដោយសង្ខេបប៉ុណ្ណេះក៏អាចរំលឹកដាស់តឿនឲ្យយើងប្រញាប់ប្រញាល់ធ្វើល្អដល់គ្នានឹងគ្នាកុំឲ្យក្តៅក្រហាយស្ដាយក្រោយឡាអភិតរេថកលយាណេបាបាចិត្តាំងនិវេរយេតន្ថាំងហេការតោបញ្ញាំងបាបាស្មឹងរមតីមโนបុគ្គលគូប្រញាប់ប្រញាល់ធ្វើអំពើល្អគូហាមខាត់ចិត្តចាក់បាបព្រោះថាបើបុគ្គលធ្វើបន់យឺតយូរចិត្តក៏រមែងត្រេកអរក្នុងបាបសូមអនុមោទនី